ថ្ងៃនេះក្រុមព្រះខណ្ឌរាជស្វាយរៀងនឹងត្រូវធ្វើការប្រកួតជើងទី2ជាមួយនឹងក្រុម Yang Elephant ដែលមកពីប្រទេសឡាវនៅវេលាម៉ោង7ល្ងាចនៅពហុកីឡាដ្ឋានជាតិអូឡាំពិកក្នុងព្រឹត្តិការណ៍ ASEAN Club Championship វគ្គ Qualify Playout នឹងរំលឹកការពីជើងទី1អ្នកគ្នាឃើញថាការប្រកួតពិតជាស្វិតស្វាញមែនតើដោយពេលនោះគឺថាក្រុមទាំងពីរសុទ្ធសឹងតែទទួលបានកាតក្រហមម្នាក់មួយហើយអ្វីដែលកាន់តែពិសេសនោះគឺថាកាតក្រហមគឺទទួលបានទៅលើអ្នកចាំទីទាំងសងខាងជាងការប្រកួតជើងទី2នេះធ្វើនៅទឹកដីកម្ពុជារបស់យើងនៅពហុកីឡាដ្ឋានជាតិអូឡាំពិកគឺអ្នកចាំទីដៃទី1គឺអាចបានចូលលេងទាំងពីរអ្នកអ្នកគ្នាទាំងសងខាងហើយការពីជើងទី1ឃើញថាក្រុមព្រះខណ្ឌរាជស្វាយរៀងបានយកឈ្នះទៅលើក្រុម Yang Elephant ក្នុងលទ្ធផល3-2ដោយគ្រាប់ទី1រកបានដោយកីឡាករ Gabriel Silva ក្រោយពីទទួលបានកាតក្រហមខាងក្រុម Elephant ក៏រកបាន2គ្រាប់មកវិញហើយចាប់តង់ទី1ក្នុងលទ្ធផល1-2ហើយឈានចូលដល់តង់ទី2ការប្រកួតពិតជាអស្ចារ្យមែនតើអ្នកនាងហើយអ្វីដែលកាន់តែពិសេសនៅចុងម៉ោងគឺក្រុមព្រះខណ្ឌរាជស្វាយរៀងបានរកបាន2គ្រាប់ដោយកីឡាករចំណូលថ្មីទាំង2អ្នកនាងដោយគ្រាប់ទី1រកបានដោយកីឡាករគ្រីស្ទៀននៅនាទីទី 90+1 ហើយនឹង1គ្រាប់ដ៏អស្ចារ្យរបស់កីឡាករញៀនសូស៊ីដាននៅនាទីទី 90+4 អ្នកនាងដែលជួយឲ្យក្រុមព្រះខណ្ឌរាជស្វាយរៀងយកឈ្នះការពីជើងទី1ក្នុងលទ្ធផល3-2ថ្ងៃនេះដែរគឺជាថ្ងៃប្រកួតជើងទី2ដើម្បីរកអ្នកដែលឈ្នះឡើងទៅកាន់វគ្គចែកពូលអ្នកគ្នាហើយសង្ឃឹមថាបងប្អូនយើងចូលរួមទស្សនាឲ្យបានច្រើនកុះកក្នុងពហុកីឡាដ្ឋានជាតិអូឡាំពិកហើយអេដមីនក៏ទៅចូលរួមទស្សនាដែរបើជាក់ស្ដែងអេដមីន fan របស់ភ្នំពេញ ground ទេបើនៅលីគកពូកម្ពុជាតែនេះគឺថាក្រុមព្រះខណ្ឌរាជស្វាយរៀងគឺថាតតតំណាងឲ្យប្រទេសកម្ពុជាបើយើងជើងក្នុងនាមជាប្រជាជនកម្ពុជាគឺត្រូវទៅគ្រប់គ្រងទាំងអស់គ្នាមិនថា fan ក្រុមណាទេក្នុងលីកប៉ុន្តែការប្រកួតតំណាងជាតិរបស់យើងក្រុមដែលទៅពីកម្ពុជាគឺយើងត្រូវតែចូលរួមគ្រប់គ្រងទាំងអស់គ្នាអញ្ចឹងមានតែប៉ុណ្្នឹងទេពីខ្ញុំបាទអេមីនសវណ្ណសូមអរគុណសូមជម្រាបលាហើយពុកម៉ែបងប្អូនកុំភ្លេចជួយ like និង share ម្នាក់មួយផងហើយក៏ជួយចុច follow ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីជម្រាបលាអ្នកគ្នាបាយបាយ